ច្បាស់ហើយឆ្នាំទាំង9តទួលៀបធំច្បាស់ណាស់កម្ពុជាហោរាចិនសែដែលល្បីឈុតបំផុតបានអះអាងថានៅក្នុងថ្ងៃច័ន្ទដើមសប្តាហ៍នេះដែលត្រូវជាថ្ងៃសិលប្រុសស្រីកាលឆ្នាំទាំង9ចរោងខាលជូតម្សាញ់ម៉ោម៉ែឆ្លូវថោះនិងវោកលេខនាំហេងគឺលេខ279មានលៀបមានសំណាងធំសម្បូរលុយចាយហោហៀនិងសម្រាប់ជោគជ័យទាំងការងារតាមស្ថាប័នការងារជួញដូររួមនឹងការងាររកទទួលទានមានប្រាក់ចូលមកផ្ទួនផ្ទួនមានងើហេងមានរាសីល្អខ្លាំងណាស់សូមលោកអ្នកកើតឆ្នាំទាំង9បួងសួងទៅលេខលៀបសំណាង279សូមលៀបសក្ការៈឥឡូវនេះប្រាថ្នាអ្វីក៏បានសម្រេចដោយក្តីបំណងកម្ពុជាហោរាបានបញ្ជាក់ថាប្រកាសណាស់នៅក្នុងថ្ងៃច័ន្ទដើមសប្តាហ៍នេះឆ្នាំទាំង9ត្រៀមចិត្តត្រៀមកាយទទួលយកលៀបសំណាងលៀបហេងលៀបលុយមហាសាលដោយហេតុថាមហាឆ្នាំទាំង9នេះគ្រោះតូចធំទាំងអំបាលម៉ានបានប្រែក្លាយជាលៀបប្រែជាមានរាសីខ្ពស់ត្រដែតជោគជ័យលើកិច្ចការងារអ្វីៗសពបែបយ៉ាងការងាររកទទួលទានបានសម្រេចផលល្អឯបញ្ហាស្នេហាវិញក៏ជួបតែសុខចម្រើនសរស្រាយនឹងគ្នាផងដែរគ្រូហោរាក៏បានបន្ថែមផងដែរថាម្ចាស់ឆ្នាំទាំង9នេះប្រកាសណាស់សុទ្ធតែជាអ្នកមានទ្រព្យច្រើនមានសំណាងមានលុយកាក់មាសពេជ្រកែវកងទ្រព្យសម្បត្តិឋានៈបុណ្យស័ក្តិក៏ដូចជាសុភមង្គលយ៉ាងធំធេងដែលតម្រូវឲ្យលោកអ្នកបួងសួងសុំលាភសក្ការៈឥឡូវនេះលោកគ្រូក៏បានបញ្ជាក់ផងដែរថានៅក្នុងថ្ងៃច័ន្ទដើមសប្តាហ៍នេះដាច់ខាតកុំឲ្យមានសម្ពាធផ្លូវចិត្តកុំខឹងសម្បាឲ្យសោះដើម្បីកុំឲ្យដាច់លៀបហើយហាមដាច់ខាតការប្រព្រឹត្តល្បែងស៊ីសងគ្រប់ប្រភេទដែលធ្វើឲ្យគ្រួសារមិនមានសុភមង្គលព្រោះវិនាសទ្រព្យទេវតាក៏ជួយមិនបានដែរសូមលោកអ្នកបួងសួងឥឡូវនេះភ្លាមសោយសោយគ្រោះភ័យទាំងឡាយខ្លាយជាល្អហេងហេងលៀបតូចធំចូលមកផ្ទួនផ្ទួនសូមឲ្យគ្រោះខ្លាយជាលៀបទុកសោកផងទាំងពួងរលាយរលត់អស់បដូរជាទ្រព្យសំណាងចូលមកហោហៀបើមានសត្រូវមកពីមុខសូមឲ្យរំលងមកពីក្រោយសូមឲ្យវិនាសបើមាននៅណាក្តីប៉ងអាក្រក់មកលើសូមឲ្យរឿងហេតុទាំងនោះធ្លាក់ទៅលើរូបគេវិញចុះពងប្រាថ្នាអ្វីនឹងបានសម្រេចដោយក្តីបំណងគ្រួសារជួបតែស្នាមញញឹមលៀបជ័យនិងសុភមង្គលតរៀងទៅ។